ងអស់គ្នាហើយថ្ងៃនេះផងដែរពួកយើងបាននាំយកអត្ថបទមួយដែលមានចំណងជើងថាធ្វើតេស្តថ្មីថ្មីរកឃើញកីឡាករមានល្បឿនលឿនជាងគេនៅអាសណលអេមរិកអំប៊ីយ៉ាងបានទម្លាយបញ្ជីកីឡាករអាសណលដែលមានល្បឿនលឿនជាងគេក្រោយធ្វើតេស្តថ្មីថ្មីនេះក្នុងនោះឃើញឈ្មោះរបស់គេឈរលើកំពូលតារាងជាការពិតទូទៅព័ត៌មានបែបនេះត្រូវស្ថិតក្នុងភាពលាក់បាំងនិងការពារដោយក្លឹបប៉ុន្តែបញ្ជីកីឡាករល្បឿនលឿនខាងលើត្រូវទម្លាយដោយអំប៊ីយ៉ាងលើបណ្ដាញសង្គម Instagram របស់គេបញ្ជីនោះបង្ហាញពីកីឡាករជម្រើសដំបូង17នាក់របស់ Arsenal ដែលមានល្បឿនលឿននិងយឺតជាងគេមើលតាមរូបភាពអំប៊ីយ៉ាងស្ថិតនៅចំណាត់ថ្នាក់លេខ1មាន 10.01 ពិន្ទុខណៈ Bellerin ដែលគេទទួលស្គាល់ជាខ្សែការពារលេខល្បឿនស្ថិតនៅលេខ2មាន 9.63 ពិន្ទុសម្រាប់កីឡាករចំនួនថ្មីទើបតែងក្នុងតម្លៃ22លានផោន Lucas Torreira បាទតារាងមានតែ 8.73 ពិន្ទុតែប៉ុណ្ណោះអរគុណប្រិយមិត្តទាំងអស់គ្នាដើម្បីទទួលបាន